អសុំជំរាបសួរលោកកៃកំសុងបាទសុំជំរាបសួរបាទតើលោកជានិពន្ធនយោបាយកសែតភ្នំពេញប៉ុស្តិ៍កសែតភ្នំពេញប៉ុស្តិ៍ដែលពលរដ្ឋកម្ពុជាមួយចំនួនបានអានរាល់ថ្ងៃនេះតែពួកគាត់ប្រហែលជានៅមិនទាន់ស្គាល់ទេពីដំណើរជីវិតរបស់លោកដែលជាបុគ្គលសំខាន់ម្នាក់នៅក្នុងការជំរុញធ្វើឲ្យកសែតនេះចេញផ្សាយជារៀងរាល់ថ្ងៃនោះលោកកំសុងបាននិយាយពីជីវិតរបស់លោកគឺលោកជាកូនកសិករក្រីក្រដែលកើតនៅក្នុងឃុំប្រែងពេលស្រុកខ្សែកណ្ដាលខេត្តកណ្ដាលលោកកើតនៅក្នុងឆ្នាំ1972បន្ទាប់មកនៅឆ្នាំ1975ពួកខ្មែរក្រហមក៏បានចូលមកដល់ខ្ញុំដឹងថារបបខ្មែរក្រហមលោកមិនបានដឹងអ្វីនោះទេក៏ប៉ុន្តែលោកបានដឹងថាលោកឪពុករបស់លោកបានស្លាប់នៅក្នុងឆ្នាំ1978នៅមុនរបបនេះបានដួលរលំទៅនៅឆ្នាំ1979នោះខ្ញុំសូមផ្ដើមសំណួររបស់ខ្ញុំគឺនៅក្រោយថ្ងៃ7មករាឆ្នាំ1979តើជីវិតលោករស់នៅជាមួយម្ដាយស្ត្រីមេម៉ាយយ៉ាងម៉េចដែរជីវិតកូនកំព្រាឪពុកវេទនាណាស់យើងមើលមកខ្លួនឯងកងកដៃដូចដងកបិតចឹងដូចតែគេហៅថាដូចដងវែកចឹងហើយយើងម្នាក់ម្ដាយធ្វើស្រែគេមានគូគេមានឪពុកគេមានមនុស្សប្រុសនៅក្នុងគ្រួសារគេអាចធ្វើស្រែបានញ៉ាំគ្រប់រាល់ឆ្នាំរីឯក្រុមគ្រួសារខ្ញុំមិនដែលបានគ្រប់ទេធ្វើស្រែនឹងគេដែរប៉ុន្តែដោយសារអ្នកម្ដាយខ្ញុំតែម្នាក់ឯងជាស្ត្រីមេម៉ាយហើយខ្ញុំនៅតូចហើយបងប្អូនមានតែ2នាក់ហើយមានក៏ទូចទូចទៀតហើយមិនមានកម្លាំងអ្វីគ្រប់គ្រាន់ដើម្បីធ្វើស្រែចម្ការគេទេក្រជាងគេនៅក្នុងភូមិមកភូមិនោះសង្កត់ថាខ្ញុំក្រជាងគេក្រោយពីជំនាន់ប្អូនមកហើយយើងតោកយ៉ាក់ជាងគេនិយាយទៅអញ្ចឹងមានត្រូវអង្គុយគិតថាត្រូវរកផ្លូវម្ដាយខ្ញុំលក់នំខូចដូចនំខូចដើម្បីចិញ្ចឹមខ្ញុំដើម្បីឲ្យខ្ញុំទៅរៀនហើយក៏ថាកូនមានតែផ្លូវមួយទេមានតែការរៀនសូត្រទេទោះជាយើងមិនដឹងថារៀនទៅបានធ្វើអីឬក៏មិនបានធ្វើអីក៏ប៉ុន្តែរៀនតែចេះដឹងទៅលោកបានចូលរៀននៅឆ្នាំ1982កាលនោះកូនសិស្សជាច្រើនដែលគេមានឪពុកម្ដាយរបស់គេបានជួនទៅចុះឈ្មោះចូលរៀនក៏ប៉ុន្តែលោកទៅចុះឈ្មោះដោយខ្លួនឯងយើងមានម្ដាយដែរប៉ុន្តែពេលនោះប្រហែលជាម្ដាយខ្ញុំរវល់ទៅធ្វើស្រែឬក៏ទៅណាមួយមិនបានជួនទៅសាលាទេហើយដូច្នេះហើយបានជាអាយុខ្ញុំទៅបដូរខ្ញុំកើតមួយឆ្នាំ1972ប៉ុន្តែនៅក្នុងបញ្ជីជាតិបែរជាឆ្នាំ1974អញ្ចឹងខ្ញុំដាក់តាមមិត្តភ័ក្តិដោយសារខ្ញុំឈរពីក្រោយមិត្តភ័ក្តិនឹងទុយទុយដូចគ្នាគេមានម្ដាយជួនទៅគេប្រាប់ថាគេកើតនៅក្នុងឆ្នាំនោះហើយខ្ញុំក៏ថាខ្ញុំក៏ដូចវាដែរដោយសារយើងប៉ុនគ្នាទុយទុយដូចគ្នាអញ្ចឹងគ្រូក៏ជឿតែមិនថាក៏មិនដឹងថាមែនតើនឹងមិនដឹងថាស្អីទេដោយសារថាកើតខែឆ្នាំអីគ្រូថាខ្ញុំដូចតែមួយមុខហ្នឹងអញ្ចឹងគ្រូក៏កត់ពីនឹងមករហូតមកដល់រងឯងទោះយ៉ាងណាលោកបានខិតខំរៀនសូត្ររៀនផងធ្វើការច្រើនទៀតផងជាមួយម្ដាយដើម្បីរកប្រាក់ចិញ្ចឹមជីវិតនៅឆ្នាំ1992លោកក៏បានប្រឡងជាប់បាក់ឌុបភ្លាមកាលនោះចិត្តចង់ធ្វើជាគ្រូបង្រៀនប៉ុន្តែសេចក្តីប្រាថ្នានឹងមិនបានជោគជ័យតរទៅសោះដោយសារអីដោយសារតែជីវភាពមិនអាចរ៉ាប់រងបានលោកក៏បានឡើងមកទីក្រុងភ្នំពេញដើររកការងារធ្វើនៅទីបំផុតលោកបានធ្វើជាអ្នករត់តុកនៅក្នុងសណ្ឋាគារមួយឈ្មោះថា Royal ភ្នំពេញលោកចាំមិនភ្លេចនោះទេប្រាក់ខែដំបូងរបស់លោកដែលទទួលបានពីការងារជាអ្នករត់តុកនេះគឺ50ដុល្លារប្រាក់ខែ50ដុល្លារនេះគឺថាយើងបែងចែកសម្រាប់ចាយខ្លួនឯងផងភាគច្រើន 70% នៃថវិកាហ្នឹងគឺថាបញ្ជូនត្រឡប់ទៅផ្ទះវិញដើម្បីគត់គង់អ្នកផ្ទះដោយសារខ្ញុំមានក្មួយតូចតូចហើយនឹងបងស្រីរបស់ខ្ញុំគាត់ជីវភាពក៏លំបាកដែរអញ្ចឹងអ្វីដែលខ្ញុំនៅសេសសល់គឺថាសល់តែ40ដុល្លារនៅក្នុងកប៉ាល់ដើម្បីរៀននិងហូបចុកបន្តិចទួចហើយយើងហូបចុកអាស្រ័យដោយសន្តាគារគេតែងតែមានហូបសល់បាទចា
ានបាត់អីនឹងយើងត្រូវប្រមូលទុកមួយដុំដាក់ឲ្យស្អាតទៅហើយពេលទៅចប់ការងារគេថាយើងហូបយើងព្យាយាមមិនចំណាយលុយទេលោកបានធ្វើការជាអ្នករត់តុកនេះពីឆ្នាំ1992ដល់ឆ្នាំ1996បន្ទាប់មកលោកក៏បានបដូរការងារមកធ្វើការនៅភោជនីយដ្ឋានមួយកន្លែងទៀតឈ្មោះឈៀងម៉ៃធ្វើការនៅឈៀងម៉ៃពេលបាទពេលថ្ងៃធ្វើការនៅឈៀងម៉ៃពេលយប់ទៅធ្វើការនៅក្នុងបារនៅក្នុងបារគឺថា Hong Kong Center នៅខាងក្រោមនោះមានបារមួយឈ្មោះ The Beach ហើយយប់ធ្វើការក្នុងបារថ្ងៃធ្វើការក្នុងភោជនីយដ្ឋានអញ្ចឹងយើងធ្វើការទាំងយប់ទាំងថ្ងៃឆ្លៀតពេលព្រលឹមឡើងងើបពីដេកមកយើងជួលកាសែតគេអានយប់ឡើងទំនេរស្ដាប់បទជប់ VOA ហើយដែលចូលចិត្តស្ដាប់នឹងគេមានចំណងនឹងអង្គហេនហើយយើងបានរៀនភាសាអង់គ្លេសផងកាលនោះមានកម្មវិធីបង្រៀនភាសាអង់គ្លេសអញ្ចឹងយើងរៀនបដាបដាចេះអង់គ្លេសមួយម៉ាត់មួយម៉ាត់ចេះកត់ទុកទៅហើយព្រលឹមឡើងជួលកាសែតគេអានអញ្ចឹងយើងបានដឹងដំណឹងស្គាល់ឈ្មោះស្ដាច់ស្គាល់ឈ្មោះមេដឹកនាំស្គាល់ឈ្មោះនាយករដ្ឋមន្ត្រីស្គាល់ឈ្មោះលោកនេះលោកនោះគឺតាមរយៈការជួលកាសែតអានពេលហ្នឹងហើយដែលលោកផ្ដើមស្រឡាញ់ការងារជាអ្នកកាសែតនោះមិនទាន់ស្រឡាញ់ទេអត់ដឹងថាអ្វីទៅជាអាជីពអ្នកកាសែតទេគឺថាអត់ដឹងអីទាំងអស់តែម្ដងរហូតដល់ក្នុងឆ្នាំ1997គឺថាអតីតនិពន្ធនាយកកាសែតខេមបូឌីលីគាត់ឈ្មោះ Jim Cantor ហ្នឹងលោកបានជានាយកការឲ្យទៅចុងសប្ដាហ៍ថ្ងៃសៅរ៍អាទិត្យគាត់បានទៅបារហើយគាត់ចេះតែស្វាស្វែងរកអ្នកណាដែលអាចមាន talent នៅក្នុងការធ្វើជាអ្នកយកព័ត៌មានគាត់បានស្មើខ្ញុំម្ដងជាពីរដងថាតើអ្នកឯងអាចធ្វើជាអ្នកកសែតបានទេខ្ញុំថាមិនដឹងថាអ្នកកសែតជាស្អីទេខ្ញុំមិនដឹងថាអ្នកកសែតជាស្អីទេហើយខ្ញុំក៏បដិសេធខ្ញុំថាខ្ញុំមិនទៅទេគាត់ក៏មកទៀតសួរនាំពីរឿងនយោបាយសួរនាំពីរឿងសុខទេតើអ្នកឯងចូលចិត្តរឿងនយោបាយទេខ្ញុំថាខ្ញុំចូលចិត្តតើអ្នកឯងហ៊ានទៅតំបន់ខ្មែរក្រហមទេខ្ញុំថាហ៊ានពីពួកខ្ញុំឪពុកខ្ញុំត្រូវខ្មែរក្រហមសម្លាប់ខ្ញុំក៏ចង់ដឹងដែរថាហេតុអីបានខ្មែរក្រហមសម្លាប់ឪពុកខ្ញុំខ្ញុំចេះតែថាថាទៅខ្ញុំនឹកឃើញក្នុងចិត្តហ្នឹងមិនចេះថានឹកឃើញតែចង់ដឹងមែនបើមិនជាមានឱកាសបានដឹងរឿងថាខ្មែរក្រហមអ្នកណាមុខមាត់យ៉ាងម៉េចនោះជារឿងដែលខ្ញុំសប្បាយចិត្តអញ្ចឹងធ្វើឲ្យគាត់ចេះតែចាប់អារម្មណ៍ជាមួយខ្ញុំខ្លាំងទៅរហូតដល់3ដងបានខ្ញុំសម្រេចចិត្តថាខ្ញុំទៅជាមួយគាត់ចូលខាងរូលីននៅថ្ងៃទី2ខែកុម្ភៈឆ្នាំ1997មានអត្ថបទមួយដែលមានឈ្មោះអ្នកសរសេរគឺកៃកំសុងត្រូវបានបោះពុម្ពផ្សាយនៅក្នុងកាសែត The Cambodian Daily នេះជាលើកដំបូងថ្ងៃទី1នៃថ្ងៃការងាររបស់ខ្ញុំគេឲ្យសភៅមួយក្បាលហើយនឹងបិចមួយហើយគេថានេះហើយគឺជាសម្ភារៈរបស់អ្នកកាសែតអ្នកយកព័ត៌មានមានព្រឹត្តិការណ៍មួយរដ្ឋមន្ត្រីក្រសួងអតីតរដ្ឋមន្ត្រីក្រសួងប្រៃសណីនិងទូរគមនាគមន៍អៃដមសូខុនបានចុះហត្ថលេខាជាមួយនឹងអង្គការជប៉ុនចៃការហើយខ្ញុំទៅជាមួយសហការីខ្ញុំម្នាក់នៅពេលនោះអត់មានដឹងអីថាត្រូវយកព័ត៌មានវាមិនទេប៉ុន្តែសហការីប្រាប់ថាគេនិយាយអីទៅសេនឹងទៅសេទាំងអស់ទាំងភាគីខាងជប៉ុនទាំងភាគីខាងរដ្ឋមន្ត្រីយើងក៏ធ្វើដោយគេមែនពេលខ្ញុំត្រឡប់មកវិញមេហៅសួរថាតើគេនិយាយខ្លះគេសរសេរអីខ្លះសូមរៀបរាប់ប្រាប់ខ្ញុំគេឲ្យខ្ញុំឈរពីក្រោយ editor គាត់វាយកុំព្យូទ័រជាកុំព្យូទ័រប្រភេទគេហៅថា desktop កុំព្យូទ័រចាស់ចាស់ណាបាទខ្ញុំក៏ឈរពីក្រោយឈរពីក្រោយរៀបរាប់អង់គ្លេសបេបបេបគេយល់ខ្លះមិនយល់ខ្លះយល់ខ្លះមិនយល់ខ្លះចុងក្រោយគេសរសេរបានវិញគួរសមដែរក៏ប៉ុន្តែមានពាក្យមួយនោះគាត់ថាសូមយកឲ្យ quote ខ្ញុំឮតែពាក្យ quote ពីព្រោះធ្លាប់ធ្វើការហ្នឹងភោជនាមស្រាប់ផងផ្លិតអត់មាត់ទៅយកអារេងខុកកូកាកូឡាយកមកឲ្យគាត់
ហើយគាត់ក៏ថាអូខេ fine នៅអត់បញ្ហាខ្ញុំក៏ដើរទៅខាងក្រៅទៅសួរមិត្តភ័ក្តិជាខ្មែររបស់យើងថាបងបងអា quote នោះស្អីគេអូអា quote នោះមិនមែនខូកទេអា quote នោះគឺគេនិយាយគេហៅថាពាក្យណាដែលគេនិយាយចេញពីពាក្យអាយពាក្យខ្ញុំពាក្យសំរងសំដីដើមហើយក៏មិនដឹងថាសំរងសំដីដើមជាអ្វីមិនដឹងអ្វីទាំងអស់ហ្នឹងពេលហ្នឹងក៏គាត់ក៏សប្បាយចិត្តឲ្យ quote គាត់មួយដែរសង្ឃឹមថាមានអត្តបទវែងប៉ុន្តែចៃដន្យចេញមកកូនប្រិះទួយមួយប្រហែលជា45ពាក្យ45ពាក្យប៉ុន្តែអ្វីដែលសប្បាយចិត្តគឺថាចង់មានឃើញឈ្មោះខ្លួនឯងឈ្មោះតៃកំសុងលើកដំបូងនៅលើទំព័រកសែតកម្ពុជាដាលីរៀនបណ្ដាលធ្វើការបណ្ដាលលោកកៃកំសុងអាជីពជាអ្នកកសែតរបស់លោកចេះតែមានការរីកចម្រើនទៅមុខលោកបានចាត់ទុកអាជីពជាអ្នកកសែតនេះជាថ្នាក់រៀនមហាវិទ្យាល័យរបស់លោកបាទការងារចេះតែរីកចម្រើនហើយសេចក្ដីស្រឡាញ់ទៅលើការងារហ្នឹងចេះតែដកជាប់នៅក្នុងចិត្តលោកធ្វើការនៅកសែតឌីកហេមបូឌីដាលីបានប្រមាណជា10ឆ្នាំពូពីឆ្នាំ1997រហូតដល់ឆ្នាំ2008លោកក៏បានឈប់ធ្វើការនៅកសែតនេះហើយមកធ្វើការនៅកសែតភ្នំពេញប៉ុស្តិ៍រហូតមកដល់ពេលបច្ចុប្បន្ននេះហើយចូលដំបូងគេខ្ញុំទៅបានគេតែងតាំងថាឈើជាប្រធានអ្នកយកព័ត៌មានកាលនោះគេហៅ Chief of Staff ជា Chief of Staff ប្រធានអ្នកយកព័ត៌មានកសែតភាសាអង់គ្លេសប៉ុន្តែចាប់ពីថ្ងៃទី8 ខែសីហាឆ្នាំ2008កសែតភាសាអង់គ្លេសនឹងបានប្រែក្លាយពីកសែតដែលបោះពុម្ពពីរសប្តាហ៍ម្ដងទៅជាកសែតបោះពុម្ពប្រចាំថ្ងៃពីសប្តាហ៍ពុម្ពប្រចាំថ្ងៃមានន័យ5លេខក្នុងមួយសប្តាហ៍នៅថ្ងៃទី9ខែ9 2009ខ្ញុំត្រូវបានតែងតាំងធ្វើជានិពន្ធនាយកកសែតភ្នំពេញប៉ុស្តិ៍ភាសាខ្មែរឃើញថាជាខ្សែជីវិតមួយដែលមានការតស៊ូគ្រប់បែបយ៉ាងកើតនៅក្នុងគ្រួសារក្រីក្រកំព្រាឪពុកតាំងពីតូចតែលោកបានខិតខំពុះពីតស៊ូធ្វើការមិនរើសមុខការងារនោះទេហើយក៏មិនប្រកាន់ខ្លួនដែរធ្វើយ៉ាងណាឲ្យតែបានប្រាក់ចិញ្ចឹមជីវិតចិញ្ចឹមម្ដាយលោកកំសុងតើមានកត្តាអ្វីដែលជំរុញឲ្យលោកទទួលបានជោគជ័យនៅក្នុងអាជីពការងារឈានមកដល់ចំណុចពេលបច្ចុប្បន្ននេះនោះខ្ញុំតែងតែបានស្ដាប់ប្រសងទេសនាតាំងពីនៅក្មេងដោយសារមាននិស្ស័យជាជីតាក៏ធ្លាប់ធ្វើជាសង្ឃរាជនៅវត្តដែរហើយឪពុកម្ដាយក្រុមគ្រួសារខ្ញុំក៏ជាអ្នកកាន់ពុទ្ធសាសនាជាអ្នកបួសហើយខ្ញុំតែងតែស្ដាប់អវត្តពុទ្ធសាសនាហើយក៏បានឮពាក្យប្រៀនប្រដៅរបស់ព្រះពុទ្ធថាមនុស្សដើម្បីឲ្យបានជោគជ័យត្រូវមានកត្តា4យ៉ាងទី1គឺឆន្ទៈខ្ញុំមិនដែលនឹកឃើញតែចង់ធ្វើកសែតធ្វើជាអ្នកព័ត៌មានល្បីទេក៏ប៉ុន្តែក្រោយពីបានធ្វើរចៃដន់ទៅជាមានចំណាប់អារម្មណ៍ខ្លាំងនេះគឺជាឆន្ទៈដែលខ្ញុំចង់ខ្លាយទៅជាអ្នកយកព័ត៌មានដ៏ល្អម្នាក់បន្ទាប់ទៅដើម្បីចូលជំហានទី2យើងត្រូវតែមានគេហៅថាវិរិយៈមានន័យថាសេចក្តីព្យាយាមលើកិច្ចការងារនឹងទោះជាការងារនឹងលំបាកដែលធ្វើការយូរម៉ោងធ្វើការ14ម៉ោងធ្វើការ15ម៉ោងក្នុងមួយថ្ងៃទៅតំបន់ខ្មែរក្រហមទៅឆ្លងត្រូវដើរឆ្លងកាត់ចំការមីនទៅជួបមេដឹកនាំខ្មែរក្រហមពេលខ្លះមេបញ្ជូនទៅអ្នកដតីគេខ្លាចប៉ុន្តែយើងមិនខ្លាចមានពេលខ្លះយើងបានដើរឆ្លងកាត់បាតកម្មនៅពេលដែលគេបោកក្របែកនៅមុខរដ្ឋសភាអញ្ចឹងរឿងអស់ទាំងនោះធ្វើឲ្យយើងមានបទពិសោធន៍ហើយក៏កើតនៅចំណេះដឹងមួយថាសង្គមវាទៅអញ្ចឹងអញ្ចឹងនេះគឺជាសក្តីតស៊ូបន្ទាប់ពីមានសក្តីតស៊ូព្យាយាមហើយយើងត្រូវមានចំណុចមួយទៀតគេហៅថាចិត្តមុតស្រួចអំណត់អត់ធន់ផ្សោះបែបយ៉ាងដើម្បីឆ្លងធ្វើឲ្យខ្លួនយើងខ្លាយទៅជាមនុស្សម្នាក់ដែលមានវិជ្ជាជីវៈគេហៅថាវិមង្សៈ
បាទគឺជាចំណុចទី4ដែលធ្វើឲ្យយើងខ្លាចទៅជា professional ឲ្យមានវិជ្ជាជីវៈឲ្យមានជំនាញអញ្ចឹងត្រូវឆ្លងកាត់4ដំណាក់កាលហ្នឹងខ្ញុំសូមអរគុណលោកកៃកំសុងដែលបានចំណាយពេលវេលាផ្ដល់បទសម្ភាសន៍ជាមួយវិទ្យុបរាងអន្តរជាតិនៅក្នុងកម្មវិធីជីវិតជោគជ័យនៅពេលនេះខ្ញុំសូមរំលឹកជូនលោកអ្នកស្ដាប់ថាលោកកៃកំសុងជានិពន្ធនាយកកសែតភ្នំពេញប៉ុស្តិ៍ជាភាសាខ្មែរខ្ញុំសូមជម្រាបពីលោកបាទសូមអរគុណបាទ